សមត្ថកិច្ចខេត្តកំពតអនុវត្តខុសពីប្រកាសរបស់រាជរដ្ឋាភិបាលនៅក្នុងការចុះរិទ្ធិបន្ទឹងច្បាប់ចរាចរណ៍ថ្មី សមត្ថកិច្ចខេត្តកំពតត្រូវបានរិះគន់ធ្ងន់ធ្ងរពីសំណាក់ក្រុមប្រជាពលរដ្ឋក្រៅពីចុះអនុវត្តច្បាប់ចរាចរណ៍ជើងគោកថ្មីដោយមិនបានដឹងអំពីប្រកាសរបស់រាជរដ្ឋាភិបាលដែលបានដាក់ចេញ បយងតាមសេចក្តីរាយការណ៍របស់ប្រជាពលរដ្ឋកាលពីអំឡុងនៃពិធីបុណ្យចូលឆ្នាំសកលនេះពេលថ្មីៗនេះពោលគឺថ្ងៃទី1នៃការអនុវត្តច្បាប់ចរាចរណ៍ជើងគោកថ្មីតែម្ដងឯភូមិសាស្ត្រស្រុកបន្ទាយមាសមានកោបាលចរាចរណ៍ដែលមានឈ្មោះថាសុកម៉ាឡាបានខាត់រថយន្តភ្នៀវទៅសចររួយក៏បានបញ្ជាឲ្យអ្នកបើកបរចុះពីរថយន្តដើម្បីបង្ហាញបានបើកបររួយក៏ធ្វើការផាកពិន័យនៅនឹងកន្លែងតែម្ដង សូមបញ្ជាក់ថាការពិធីថ្ងៃទី6ខែធ្នូកន្លងទៅនៅក្នុងកិច្ចប្រជុំផ្សព្វផ្សាយពីវិធានអនុវត្តច្បាប់ចរាចរណ៍ជើងគោកថ្មីនេះឆ្នាំ2006ឯកឧត្តមនាយឧត្តមសេនីយ៍នេតសាវឿនអគ្គស្នងការនគរបាលជាតិបានប្រកាសជាសាធារណៈឲ្យពន្យាពេលលើការត្រួតពិនិត្យបានបើកបរគ្រប់ប្រភេទរហូតរងចាំការសម្រេចរបស់ប្រមុខរាជរដ្ឋាភិបាលតែសម្រាប់សមត្ថកិច្ចខេត្តកំពតគេមិនបានឃើញអនុវត្តតាមបញ្ជានោះទេបើបានអនុវត្តបញ្ច្រាស់ទ
ងនោះទទួលបន្ទុកចការិយាល័យកណ្ដាលរបស់សណ្ឋធ្នាប់នៃស្នងការដ្ឋាននគរបាលខេត្តកំបុកកំពតបានថ្លែងដោយទទួលស្គាល់ថាសមត្ថកិច្ចរបស់លោកបច្ចុប្បន្នការផាកពិន័យទៅលើបានបើកបរចំពោះអ្នកធ្វើដំណើរមែនតែនេះជាកំហុសរបស់មន្ត្រីលោកដែលភ័ន្តច្រឡំនៅក្នុងការងារលោកថាលោកនឹងដាក់ទណ្ឌកម្មចំពោះមន្ត្រីរូបណាដែលធ្វើល្មើសទៅនឹងគោលការណ៍របស់ថ្នាក់ដឹកនាំនោះ